អរគុណសម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមាននៅមុខម្ហូបត្រីបំពងជូរអែមបែបចិនមកជូនបងប្អូនណាចាមកព្រមគ្នាជាមួយនឹងវិធីធ្វើនិងរសជាតិដ៏ឈ្ងុយឆ្ងាញ់ប្រសិនបើបានញ៉ាំហើយបងប្អូនប្រកាសជាចង់ញ៉ាំទៀតជាមិនខានចាជាមុខម្ហូបដែលពោរពេញទៅដោយប្រូតេអ៊ីននិងវីតាមីនចម្រុះពណ៌ដ៏ល្អសម្រាប់សុខភាពនិងរាងកាយរបស់យើងទៀតផងណាបងប្អូនប្រសិនបើបងប្អូនទស្សនាវីដេអូជាមួយនឹងខ្ញុំដល់ចប់នឹងបានដឹងថាមុខម្ហូបមួយនេះមានអត្ថប្រយោជន៍និងវិធីធ្វើងាយហើយលឿនរហ័សទៀតផងណាចាសូមបងប្អូនជួយចុច like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងបងប្អូននឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាចាសម្រាប់គ្រឿងផ្សំពិសេសរបស់នាងខ្ញុំថ្ងៃនេះបងប្អូនគឺនាងខ្ញុំមានត្រីឌៀបនេះចាគឺចំនួន1គីឡូក្រាមចាសម្រាប់មុខម្ហូបនេះបងប្អូនចង់ចម្អិនត្រីអ្វីក៏បានដែរចាផ្សេងទៀតអាស្រ័យទៅលើចំណង់ចំណូលចិត្តដែលចូលចិត្តណាចាសម្រាប់បន្លែវិញគឺនាងខ្ញុំមានបន្លែដូចជាម្ទេសផ្លោកចំនួន3ពណ៌បងប្អូនចាបៃតងលឿងក្រហមសុទ្ធតែជាម្ទេសផ្លោកដែលមានអត្ថប្រយោជន៍សម្រាប់រាងកាយរបស់យើងចាក៏មានជាមួយនឹងខ្ញីផងដែរណាបងប្អូនសំដែលមិនអាចខ្វះបានមួយទៀតនោះគឺស្លឹកខ្ទឹមនិងជីវ៉ាន់ស៊ុយណាចាសម្រាប់មុខម្ហូបមួយនេះគឺពិសេសមែនតើចាក៏មាននៅគ្រឿងផ្សំផ្សេងដូចជាស្រាចិនបងប្អូនចាជាមួយនឹងទឹកត្រីជាមួយនឹងទឹកស៊ីអ៊ីវចាជាមួយនឹងស្ករសប្រេងខ្យងទឹកប៉េងប៉ោះមាននៅអំបិលចាអំបិលខ្នុរណាបងប្អូនជាមួយនឹងម្សៅឆាចាហើយនេះគឺជាម្សៅបំពងចាហើយនេះខ្ញុំបន្ថែមជាមួយនឹងពងមាន់ចាជាមួយនឹងខ្ទឹមសជាមួយនឹងម្ទេសណាបងប្អូនចាគ្រឿងផ្សំរបស់នាងខ្ញុំបានត្រៀមរួចរាល់អស់ហើយអញ្ចឹងអញ្ជើញមកចម្អិនជាមួយនាងខ្ញុំទាំងអស់គ្នាណាបងប្អូនចាគឺនាងខ្ញុំចាប់ផ្ដើមកាត់នៅគល់ស្លឹកខ្ទឹមរបស់យើងនឹងទុកមួយឡែកសិនណាចាហើយមួយទៀតគឺខ្ញីសម្រាប់ខ្ញីនេះដែរគឺនាងខ្ញុំហាន់ជាដុំសិនចាគឺយើងប្រើសម្រាប់អប់ជាមួយនឹងត្រីបងប្អូនចាសម្រាប់គល់ស្លឹកខ្ទឹមបំបាញ់មិញជាមួយនឹងខ្ញីនេះចានេះគឺនាងខ្ញុំរៀបចំគ្រឿងផ្សំសម្រាប់ទុកឆាចាមានដូចជាខ្ទឹមសនេះគឺយើងហាន់ឲ្យល្អិតណាបងប្អូនចាសម្រាប់ខ្ទឹមសមានសារធាតុផ្សំដែលមានលក្ខណៈជាឱសថដ៏មានឥទ្ធិពលចាមានជីវជាតិខ្ពស់ប៉ុន្តែមានកាឡូរីតិចបំផុតណាគឺជាប្រភពដ៏ល្អនៃសារធាតុចិញ្ចឹមជាច្រើនចាមាននៅបរិមាណសារធាតុចិញ្ចឹមផ្សេងទៀតផងដែរអាចជួយការពារពីជំងឺផ្សេងរួមទាំងជំងឺផ្ដាសាយផងដែរណាបងប្អូនចាបន្តមកទៀតគឺនាងខ្ញុំហាន់នៅគល់វ៉ាន់ស៊ុយបងប្អូនចាគឺសម្រាប់ទុកឆាជាមួយនឹងខ្ទឹមសរបស់យើងចាសម្រាប់ខ្ញីនេះដែរគឺនាងខ្ញុំហាន់ឲ្យតូចល្អិតដើម្បីយើងទុកឆាជាមួយនឹងខ្ទឹមសបងប្អូនចាខ្ញីគឺជួយគ្រប់គ្រងកម្រិតជាតិស្ករនៅក្នុងឈាមចាខ្ញីមានប្រសិទ្ធភាពក្នុងការគ្រប់គ្រងការព្យាបាលជំងឺទឹកនោមផ្អែមចាជាពិសេសគឺអ្នកដែលមានជំងឺទឹកនោមផ្អែមប្រភេទទី2បងប្អូនចានេះបើតាមការស្រាវជ្រាវរបស់អ្នកជំនាញផ្នែកសុខភាពបាទដឹងថាខ្ញីគឺល្អមែនតើសម្រាប់សុខភាពបងប្អូនយើងចាបន្ទាប់ពីរៀបចំគ្រឿងផ្សំរួចរាល់ហើយគឺនាងខ្ញុំចាប់ផ្ដើមរៀបចំបន្លែវិញម្ដងបងប្អូនចាសម្រាប់បន្លែគឺយើងត្រូវហាន់ឲ្យតូចល្អិតណាចាម្ទេសផ្លោកពណ៌លឿងនេះគឺសម្រាប់ជីវជាតិដែលមាននៅក្នុងម្ទេសផ្លោកហ្នឹងគឺល្អជាងពណ៌បៃតងបន្តិចបន្តួចប៉ុណ្ណោះណាបងប្អូនចាប៉ុន្តែមិនច្រើនដូចពណ៌ក្រហមទេចាបើសិនជានិយាយពីដល់រសជាតិវិញចាពណ៌លឿងនេះគឺល្អបំផុតសម្រាប់អ្នកដែលមិនសូវចូលចិត្តភាពល្វីងចាហើយក៏មានរសជាតិផ្អែមខ្លះដែរនៅក្នុងម្ទេសផ្លោកពណ៌លឿងនេះបងប្អូនសម្រាប់ម្ទេសផ្លោកពណ៌ក្រហមវិញបងប្អូនចាម្ទេសផ្លោកពណ៌ក្រហមត្រូវបានចាត់ទុកជាម្ទេសផ្លោកដែលទុំចាដោយសារតែពណ៌ក្រហមនេះហើយទៅធ្វើឲ្យមានរសជាតិផ្អែមចាហើយមានផ្ទុកទៅដោយវីតាមីន A និងសារធាតុជាច្រើនទៀតជីវជាតិទាំងនេះនឹងជួយថែរក្សាសុខភាពភ្នែករបស់យើងនឹងឲ្យមើលឃើញច្បាស់ល្អចាអ្នកជំនាញបាននិយាយថាវីតាមីន C ដែលមាននៅក្នុងម្ទេសផ្លោកពណ៌ក្រហមប្រហែលជាមានច្រើនជាងពណ៌បៃតងរហូតដល់1 ដងកន្លះឯណោះណាបងប្អូនចាសម្រាប់ម្ទេសផ្លោកពណ៌បៃតងពណ៌ក្រហមនិងពណ៌លឿងគឺមានអត្ថប្រយោជន៍ខុសៗគ្នាគួរឲ្យកត់សម្គាល់ចាម្ទេសផ្លោកពណ៌បៃតងច្រើនតែមានរសជាតិល្វីងជាងពណ៌ផ្សេងទៀតណាបងប្អូនហើយការស្រាវជ្រាវរកឃើញទៀតថាមិនសូវមានជីវជាតិច្រើនដូចពណ៌ផ្សេងឡើយដោយសារតែមិនទាន់ទុំល្អចាប៉ុន្តែគឺសម្បូរទៅដោយសារធាតុចិញ្ចឹមម្ទេសផ្លោកពណ៌បៃតងក៏មានជាតិនៅប៉ូតាស្យូមដែលល្អចំពោះសុខភាពបេះដូងផងដែរណាបងប្អូនចាបន្តមកទៀតគឺនាងខ្ញុំហាន់ស្លឹកខ្ទឹមដែលនៅសល់នេះចារៀងល្អិតតូចបន្តិចណាបងប្អូនតពីត្រៀមបន្លែរួចរាល់ហើយបងប្អូន
គឺនាងខ្ញុំចាប់ផ្ដើមរៀបចំត្រីវិញម្ដងចាសម្រាប់មុខម្ហូបមួយនេះបងប្អូនចង់ប្រើត្រីអ្វីក៏បានដែរចាតាមចំណង់ចំណូលចិត្តប៉ុន្តែគ្រាន់ថាភាគច្រើនគឺគេប្រើត្រីដែលមានស្រកាណាបងប្អូនចាសម្រាប់ត្រីរបស់នាងខ្ញុំថ្ងៃនេះគឺនាងខ្ញុំធ្វើការកាត់ឲ្យអង្កន់ជាដុំបែបនេះណាបងប្អូនចាព្រោះនៅពេលដែលយើងបំពងទៅគឺឆ្អិនសព្វល្អហើយនៅពេលដែលយើងដាក់ជាមួយនឹងគ្រឿងផ្សំទៀតគឺចូលជាតិគ្នាបានល្អមែនតើណាចាតែប្រសិនបើបងប្អូនមិនចង់ធ្វើបែបនេះក៏យើងអាចអង្កន់ធម្មតាជាមួយសាច់ត្រីក៏បានដែរណាបងប្អូនព្រោះដោយសារតែការអង្កត់បែបនេះគឺរៀងពិបាកក្នុងការបំពងបន្តិចណាចាបន្ទាប់ពីនាងខ្ញុំធ្វើការអង្កត់ហើយបងប្អូនគឺត្រីរបស់នាងខ្ញុំគឺមានរូបរាងបែបនេះឯងចាគឺយើងធ្វើការអង្កត់សាច់ដើម្បីឲ្យចេញក្រឡាបែបនេះណាបងប្អូននៅពេលដែលយើងដាក់បំពងទៅគឺនឹងរីកក្រឡាស្អាតប៉ុន្តែគ្រាន់តែថាពិបាកបំពងជាងត្រីយើងធម្មតាអង្កត់ធម្មតាបន្តិចណាចាបន្តមកទៀតគឺនាងខ្ញុំយកត្រីនេះមកអប់ជាមួយនឹងស្រាចិនណាបងប្អូនចាគឺនាងខ្ញុំដាក់ស្រាចិនស្រោចពីលើត្រីបន្តិចមកចាហើយយើងធ្វើការច្របាច់ដើម្បីឲ្យជ្រាបចូលជាមួយនឹងសាច់ត្រីរបស់យើងចាបងប្អូនចាដោយបន្ថែមជាមួយនឹងអំបិលចាគឺយើងរោយអំបិលបន្តិចពីលើសាច់ត្រីហើយយើងធ្វើការច្របាច់ដើម្បីឲ្យសាច់ត្រីរបស់យើងនឹងគឺចូលជាតិជាមួយនឹងអំបិលជាមួយនឹងស្រាចិនរបស់យើងណាបងប្អូនចាបន្ទាប់មកគឺយើងត្រឡប់មកខាងទៀតណាបងប្អូនហើយយើងធ្វើដូចគ្នាគឺយើងអប់ជាមួយនឹងស្រាចិនចាដោយមានបន្ថែមជាមួយនឹងអំបិលបន្តិចដូចគ្នាណាបងប្អូនដើម្បីឲ្យសាច់ត្រីរបស់យើងនេះគឺមានក្លិនឈ្ងុយពីស្រាចិនបំបត្តិភាពឆ្អាបចាហើយម្យ៉ាងទៀតណាបងប្អូនគឺសាច់ត្រីរបស់យើងនឹងគឺមានជាតិចាជាមួយនឹងអំបិលដែលយើងបានដាក់បន្តិចទេបងប្អូនយើងកុំដាក់ច្រើនពេកចាដាក់ច្រើនពេកអាចធ្វើឲ្យសាច់ត្រីរបស់យើងនឹងប្រៃយើងដាក់តែបន្តិចបានហើយដើម្បីឲ្យត្រីរបស់យើងនឹងគឺមានជាតិចាកាន់តែឆ្ងាញ់ទៀតផងចាបន្តមកទៀតគឺនាងខ្ញុំបន្ថែមជាមួយនឹងខ្ញីដុំជាមួយនឹងគល់ស្លឹកខ្ទឹមដែលយើងបានហាន់ទុកអំបញ្ញមិញនេះគឺយើងច្របាច់ជាមួយនឹងសាច់ត្រីរបស់យើងបងប្អូនដើម្បីឲ្យចេញក្លិនចាឈ្ងុយពីខ្ញីជាមួយនឹងគល់ខ្ទឹមរបស់យើងណាហើយដាក់ជាមួយនៅក្នុងសាច់ត្រីរបស់យើងផងដែរចាហើយយើងផ្អាប់ទុកប្រហែលជា10នាទីណាបងប្អូនចាបងប្អូនបន្ទាប់ពីអប់រួចហើយគឺយើងអត់យកត្រីរបស់យើងទៅលាងទឹកទេចាត្រីយើងគឺមានជាតិសំណើមនិងក្លិនឈ្ងុយពីខ្ញីនិងស្លឹកខ្ទឹមរបស់យើងបងប្អូនចាបន្ទាប់មកគឺយើងយកម្សៅបំពងហ្នឹងបងប្អូនចាគឺយកមកប្រឡាក់ជាមួយនឹងសាច់ត្រីរបស់យើងឲ្យសព្វសិនណាចាគឺយកម្សៅបំពងនេះប្រហែលជាកន្លះកូនចានចង្កើមចាមកលាយជាមួយនឹងទឹកណាបងប្អូនចាគឺយើងលាយជាមួយនឹងទឹកបន្តិចម្ដងដើម្បីឲ្យម្សៅរបស់យើងហ្នឹងគឺរលាយសព្វល្អចាងាយស្រួលក្នុងការស្មានថាតើម្សៅរបស់យើងហ្នឹងលាយប៉ុណ្ណឹងគឺមិនរាវពេកហើយក៏មិនខាប់ពេកចឹងណាបងប្អូនអញ្ចឹងយើងត្រូវការលាយម្ដងបន្តិចម្ដងអញ្ចឹងយើងធ្វើការច្របល់ម្សៅរបស់យើងនេះបងប្អូនឲ្យរលាយសព្វជាមួយគ្នាចាអញ្ចឹងហើយយើងត្រូវការដាក់ម្ដងបន្តិចដោយបន្ថែមជាមួយនឹងទឹកបន្តិចម្ដងចាជាពិសេសនោះបងប្អូនគឺនាងខ្ញុំបន្ថែមជាមួយនឹងពងមាន់ណាចាចំនួន2គ្រាប់ប៉ុន្តែគឺយកតែផ្នែកសទេចាយកមកលាយជាមួយសម្រាប់ពងមាន់ផ្នែកក្រហមគឺនាងខ្ញុំអត់ប្រើទេគឺយើងប្រើតែផ្នែកសទេណាបងប្អូនចាហើយដោយនាងខ្ញុំក៏មិនបានបន្ថែមគ្រឿងផ្សំផ្សេងទៀតដែរបងប្អូនព្រោះសាច់ត្រីរបស់យើងគឺមានជាតិប្រៃតិចពីអំបិលរួចហើយចានៅពេលដែលយើងធ្វើការលាយម្សៅរួចរាល់ហើយគឺនាងខ្ញុំយកម្សៅនេះគឺមកប្រឡាក់ជាមួយនឹងត្រីរបស់យើងបន្ថែមទៀតឲ្យសព្វបងប្អូនចាដើម្បីឲ្យនៅពេលដែលយើងយកត្រីរបស់យើងទៅបំពងនោះគឺមានរសជាតិឈ្ងុយឆ្ងាញ់មែនតែនចាបន្ទាប់ពីរៀបចំត្រីរួចហើយនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅបងប្អូនចាសម្រាប់ត្រីបំពងនេះដែរគឺយើងប្រើប្រេងឆាគឺរៀងច្រើនបន្តិចបងប្អូនដើម្បីងាយស្រួលក្នុងការបំពងត្រីរបស់យើងចាគឺយើងទុកប្រេងឆារបស់យើងឲ្យរៀងក្តៅខ្លាំងហើយទើបយើងដាក់ត្រីចូលបំពងបងប្អូនចាដោយសារតែត្រីរបស់នាងខ្ញុំគឺរាងធំចាហើយមានការអង្កត់សាច់ត្រីរាងដុំបែបនេះអញ្ចឹងនាងខ្ញុំត្រូវការដួសប្រេងឆារបស់យើងនឹងគឺស្រោចពីលើសាច់ត្រីបែបនេះណាបងប្អូនដើម្បីឲ្យសាច់ត្រីរបស់យើងនឹងគឺរឹងល្អហើយចេញក្រឡាបានល្អស្អាតណាបងប្អូនហើយឆ្អិនសព្វទៀតផងចាគឺនាងខ្ញុំត្រូវដួសប្រេងឆាស្រោចបែបនេះឲ្យសព្វបងប្អូនចាត
តតែសាច់ត្រីរបស់យើងនឹងរៀងរឹងបានល្អសិនណាចាចានៅពេលដែលនាងខ្ញុំដាក់ត្រីចូលខ្ទះក៏នាងខ្ញុំនៅតែដួសប្រេងឆាស្រោចបន្តពីលើត្រីបែបនេះដូចគ្នាបងប្អូនដើម្បីឲ្យសាច់ត្រីរបស់នាងខ្ញុំនឹងគឺឆាប់ឆ្អិនល្អសព្វណាបងប្អូនចាសម្រាប់ត្រីដែលធំហើយយើងបំពងបែបនេះបងប្អូនតតែយើងព្យាយាមក្នុងការដួសប្រេងឆារបស់យើងនឹងគឺស្រោចពីលើបែបនេះណាបងប្អូនដើម្បីឲ្យសាច់ត្រីរបស់យើងនឹងគឺឆ្អិនសព្វល្អចាហើយមានលក្ខណៈស្រួយឆ្ងាញ់ទៀតផងណាបងនឹងថាសាច់ត្រីអាចកាត់បន្ថយហានិភ័យនៃការកាំងបេះដូងនិងជំងឺដាច់សរសៃឈាមក្នុងខួរក្បាលចាការកាំងបេះដូងនិងជំងឺដាច់សរសៃឈាមនេះគឺជាមូលហេតុដ៏ធំចានៃការស្លាប់មុនអាយុនៅលើពិភពលោកបងប្អូនចាត្រីត្រូវបានគេចាត់ទុកថាជាអាហារមួយប្រភេទក្នុងចំណោមអាហារដែលជួយដល់សុខភាពបេះដូងបានយ៉ាងល្អនៅពេលដែលយើងបានញ៉ាំចាតាមការស្រាវជ្រាវបងប្អូនបានបង្ហាញថាអ្នកដែលបរិភោគត្រីជាប្រចាំមានហានិភ័យទាបនៃការកាំងបេះដូងនិងដាច់សរសៃឈាមក្នុងខួរក្បាលបងប្អូនបានច្រើនមែនតើណាចាអញ្ចឹងគឺត្រីរបស់នាងខ្ញុំបានបំពងរួចរាល់ហើយចាគឺក្លិនឈ្ងុយខ្លាំងណាស់បងប្អូននាងខ្ញុំលាយទឹកគ្រឿងផ្សំសម្រាប់ឆាវិញម្ដងចាសម្រាប់គ្រឿងផ្សំរបស់នាងខ្ញុំគឺមានទឹកត្រីចំនួន2ស្លាបព្រាបាយចាអំបិលខ្នុរកន្លះស្លាបព្រាបាយជាមួយនឹងស្ករសបងប្អូន2ស្លាបព្រាបាយចាជាមួយនឹងប្រេងខ្យង1ស្លាបព្រាបាយបងប្អូនចាសម្រាប់ទឹកស៊ីអ៊ីវវិញគឺកន្លះស្លាបព្រាបាយជាមួយនឹងទឹកប៉េងប៉ោះចំនួន2ស្លាបព្រាបាយចាកូរឲ្យរលាយសព្វចូលគ្នាទៅណាបងប្អូនចាបន្ទាប់ពីគ្រឿងផ្សំរបស់យើងនេះគឺរលាយសព្វចូលគ្នាហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងទឹកបន្តិចចាដើម្បីឲ្យទឹកសោសរបស់យើងនេះគឺមិនខាប់ពេកចាបន្ទាប់មកចុងក្រោយគឺនាងខ្ញុំបន្ថែមជាមួយនឹងម្សៅឆាបងប្អូនដែលយើងលាយម្សៅឆាកន្លះស្លាបព្រាបាយជាមួយទឹកបន្តិចចាហើយយើងដាក់កូរជាមួយគ្នាឲ្យសព្វតែម្ដងចាទាំងសាច់ទាំងបន្លែនិងទឹកគ្រឿងផ្សំរបស់យើងបានត្រៀមរួចរាល់ហើយដូច្នេះហើយនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឲ្យក្តៅបងប្អូនចាបន្ទាប់មកគឺដាក់ខ្ទឹមសជាមួយនឹងគល់វ៉ាន់ស៊ុយបងប្អូនចូលឆាឲ្យឡើងឈ្ងុយសិនចាឈ្ងុយពេញផ្ទះតែម្ដងបន្ទាប់មកគឺនាងខ្ញុំបន្ថែមជាមួយនឹងខ្ញីចាចូលឆាជាមួយគ្នាតទៅពីគ្រឿងផ្សំរបស់យើងឆាឈ្ងុយហើយនាងខ្ញុំបន្ថែមជាមួយនឹងទឹកសគឺទឹកគ្រឿងផ្សំដែលយើងបានលាយអំបញ្ញមិញនេះបងប្អូនគឺយើងចាក់ចូលទាំងអស់តែម្ដងចានៅពេលដែលទឹកគ្រឿងផ្សំរបស់យើងនឹងរៀងពុះបន្តិចហើយបងប្អូនគឺនាងខ្ញុំបន្ថែមជាមួយនឹងបន្លែរបស់យើងនឹងចូលទាំងអស់តែម្ដងបងប្អូនចារួចហើយគឺយើងឆាបន្លែរបស់យើងនឹងតែមួយផ្លែតទេណាបងប្អូនដោយសារតែបន្លែនឹងគឺយើងហាន់រាងតូចគឺឆាប់ឆ្អិនមែនតើណាចាឥឡូវនេះគឺឆាបន្លែរបស់នាងខ្ញុំគឺឆ្អិនល្អហើយបងប្អូនអញ្ចឹងនាងខ្ញុំដួសយកមកស្រោចពីលើត្រីរបស់យើងឲ្យសព្វណាចាដួសទឹកឆាបន្លែដែលមានក្លិនឈ្ងុយរសជាតិឆ្ងាញ់ចាដែលមានរសជាតិប្រៃផ្អែមនិងជូរតិចៗបងប្អូនចាញ៉ាំជាមួយត្រីដែលមានក្លិនឈ្ងុយហើយគឺស្រួយឆ្ងាញ់ទៀតណាចាមុខម្ហូបរបស់នាងខ្ញុំថ្ងៃនេះត្រីបំពងជូរអែមបែបចិនឆ្ងាញ់ពិសេសគឺរួចរាល់ហើយបងប្អូនចាមិនត្រឹមតែមានរសជាតិឆ្ងាញ់ចាប៉ុណ្ណោះទេជាមុខម្ហូបដែលពោរពេញទៅដោយវីតាមីននិងប្រូតេអ៊ីនយ៉ាងពិសេសសម្រាប់សុខភាពនិងរាងកាយរបស់យើងទៀតផងណាគឺមានបន្ថែមជាមួយនឹងក្លិនឈ្ងុយរបស់ស្លឹកខ្ទឹមបងប្អូនចានិងជាមួយនឹងជីវ៉ាន់ស៊ុយចាក៏ដូចជាម្ទេសផងដែរគឺធ្វើឲ្យមុខម្ហូបមួយនេះបងប្អូនកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់ពិសេសមែនតើនៅពេលដែលយើងបានញ៉ាំចាដូច្នេះហើយបងប្អូនកុំភ្លេចចម្អិនមុខម្ហូបមួយនេះញ៉ាំទាំងអស់គ្នាណាចាហើយប្រសិនបើបងប្អូនពេញចិត្តនៅវីដេអូរបស់នាងខ្ញុំណាសូមជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងណាហើយប្រសិនបើបងប្អូនណាមានចម្ងល់អ្វីអាច comment ខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាពីចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ